ម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីវិធីការពារកុំឲ្យកើតសង្វារនៅពេលមានផ្ទៃពោះតើគេធ្វើម៉េចសង្វារវាមានលក្ខណៈជាជួរជួរហើយអាចមានពណ៌ផ្សេងផ្សេងគ្នាដូចជាខ្លះពណ៌ស្វាយខ្លះពណ៌ផ្កាឈូកហើយខ្លះទៀតពណ៌ប្រផេះស្រាលជួនកាលសង្វារទាំងនេះក៏ធ្វើឲ្យយើងមានអារម្មណ៍លំអផងដែរសង្វារទាំងនេះគឺកើតឡើងដោយសារតែទម្ងន់របស់យើងប្រែប្រួលខ្លាំងពេកស្បែកពោះរបស់យើងរីកខ្លាំងលឿនហើយក៏មានការរួមចំណែករបស់អរម៉ូនមានការប្រែប្រួលអំឡុងពេលមានពុកគាត់ផងដែរដើម្បីជៀសផុតពីបញ្ហាកើតសង្វារសូមអនុវត្តវិធីដូចខាងក្រោមទី1ផ្ដោតសំណើមដល់ស្បែកអ្នកត្រូវតែប្រើក្រែមឬក៏ប្រេងដើម្បីធ្វើឲ្យស្បែកអ្នកមានសំណើមជានិច្ចជាពិសេសនៅតំបន់ពោះឬក៏កន្លែងផ្សេងទៀតដែលអាចកើតសង្វារដូចនេះគឺអ្នកអាចលាបប្រេងដូងប៊ឺកកៅប្រេងអាម៉ុងប៊ឺសៀប្រេងស្រូវសាលីទាំងអស់នេះគឺជាជម្រើសល្អបំផុតសម្រាប់ស្ត្រីមានផ្ទៃពោះហើយប្រេងទាំងនេះគឺសម្បូរទៅដោយសារធាតុប្រឆាំងនឹងការរលាកប្រឆាំងនឹងអុកស៊ីតកម្មដែលជួយគ្រប់គ្រងការកកើតជាលិកាថ្មីនិងសុខភាពកោសិកាស្បែកទី2រក្សាជាតិទឹកក្នុងខ្លួនការញ៉ាំទឹកច្រើនគឺសំខាន់ណាស់សម្រាប់សុខភាពស្បែកនិងជួយកម្ចាត់ជាតិពុលចេញពីក្នុងខ្លួនហើយជួយឲ្យស្បែកមានភាពទន់រលោងល្អចំពោះចំណោះទឹកដែលត្រូវផឹកក្នុងមួយថ្ងៃគឺចំនួន2លីត្រឬក៏8ទៅ10កែវក្នុងមួយថ្ងៃបើសិនជាញ៉ាំបានក្នុងកម្រិតប៉ុណ្នេះគឺជួយឲ្យស្បែកល្អទន់រលោងជៀសផុតពីបញ្ហាកើតសង្វារទី3ជៀសវាងការញ៉ាំកាហ្វេនៅពេលដែលស្ត្រីមានផ្ទៃពោះគឺត្រូវការជាតិទឹកច្រើនដើម្បីឲ្យចរន្តឈាមដើរស្រួលនិងជួយបញ្ជូនសារធាតុចិញ្ចឹមទៅកូនគ្រប់គ្រាន់និងជួយរក្សាលំនឹងទឹកភ្លោះការទទួលទានកាហ្វេច្រើនគឺជួយច្រាលជាតិទឹកចេញពីក្នុងខ្លួនដែលធ្វើឲ្យស្ត្រីមានការកង្វះជាតិទឹកដែលជាហេតុធ្វើឲ្យស្បែកបាត់បង់សំណើមនិងភាពយឺតដែលជាហេតុធ្វើឲ្យកើតសង្វារលើពោះហើយចំពោះសារធាតុកាហ្វេអ៊ីនមែនមានតែនៅក្នុងកាហ្វេទេវាអាចមាននៅក្នុងតែនៅក្នុងសូដានិងភេសជ្ជៈប៉ូវកម្លាំងទី4បរិភោគអាហារបំប៉នដល់ស្បែកអាហារទាំងនោះមានដូចជាស្ពៃខ្មៅប្លូប៊េរីស្ទ្រូប៊េរីនិងបន្លែជាច្រើនមុខទៀតដែលមានតួនាទីបំប៉ននឹងការពារស្បែករបស់អ្នកអាហារដែលមានជាតិវីតាមីន E ជួយការពារភ្នាស់កោសិកាស្បែកដូចជាអាវ៉ូកាដូផ្លែប៊ឺផ្កាខាត់ណាឃីវនិងខ្លិតគ្រីនទី5ការប្រើប្រដាប់ដុសខាត់ស្ងួតតិចនិចនៅក្នុងការប្រើប្រដាប់ដុសខាត់ស្ងួតទៅលើស្បែករបស់អ្នកនឹងឯងគឺវាជួយគ្រប់គ្រងការកើតសង្វារអំឡុងពេលមានផ្ទៃពោះការប្រើប្រដាប់ដុសខាត់ស្ងួតវាធ្វើឲ្យចរន្តឈាមនៅលើស្បែកដំណើរការបានល្អនិងរក្សាសុខភាពស្បែករបស់អ្នកហើយវាក៏ជួយឲ្យស្បែករបស់អ្នកស្រូបយកសារធាតុផ្ដល់សំណើមដូចជាប្រេងក្រែមនិង lotion យើងអាចលាបវានៅមុនមុជទឹកឬក៏ក្រោយមុជទឹកដោយយើងប្រើប្រដាប់ដុសខាត់ស្ងួតនៅលើស្បែកទទេក្នុងរយៈពេល5នាទីជាពិសេសនៅលើកភ្លៅដៃហើយនិងពោះហើយនិងកំប៉ែគូតផងដែរអ្នកអាចធ្វើរាល់ថ្ងៃឬក៏ពីរថ្ងៃម្ដងក៏បានតែសូមប្រើប្រាស់ប្រដាប់ដុសខាត់ដែលធ្វើពីធម្មជាតិល្អជាងដូចជាសម្បកដំណុំក្រៀមដូចក្នុងរូបដែលខ្ញុំបង្ហាញ
សូមអរគុណ